ជម្រាបសួរលោកអ្នកនាងអ្នកកំពុងតែស្ដាប់ការផ្សាយរបស់វិទ្យុ VOFM 105.5 ដែលផ្សាយចេញពីរាជធានីភ្នំពេញវិទ្យុផ្សាយបន្ត 102.5 FM ខេត្តព្រះសីហនុ 88 FM ខេត្តបាត់ដំបងនិងខេត្តសៀមរាបជាទីគោរពក្រៅពីនេះក៏សូមជម្រាបសួរលោកអ្នកនាងដែលកំពុងតែស្ដាប់តាមរយៈគេហទំព័រនិងតាមរយៈ Facebook Page VOFM ផងដែរជួបគ្នាជាថ្មីជាមួយនឹងខ្ញុំប៉ាសុខេងនិងសហការីនៅក្នុងកម្មវិធីព័ត៌មានសម្រាប់ថ្ងៃសៅរ៍ទី2ខែកញ្ញាឆ្នាំ2017ប៉ុន្តែមុននឹងយើងខ្ញុំផ្ដល់ជូនព័ត៌មានពិសាជាបឋមសូមជូនមេតិការព័ត៌មានសំខាន់ៗជាមុនសិនបកប្រឆាំងថាខ្លួនកំពុងអត់ធ្មត់ខ្លាំងទោះបីមានការធ្វើទុកបុកម្នេញលោកសុកទូចនិងលោកមាសនេះលើកឡើងផ្ទុយគ្នាពីកិច្ចព្រមព្រៀងទីក្រុងប៉ារីសកម្ពុជាឡាវឯកភាពគ្នាស្នើសុំបារាំងជួយប្រែផែនទីនិងឯកសារពាក់ព័ន្ធកិច្ចពីអំពើហិង្សាជនជាតិភាគតិចរ៉ូហីនយ៉ាបន្តសម្រុកតាមព្រំដែនទៅបង់ក្លាដែសជាថ្មីអាមេរិកសងសឹកនឹងរុស្ស៊ីដោយបញ្ជាឲ្យបិទស្ថានកុងស៊ុលចំនួន3នៅអាមេរិកព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VOFM ព័ត៌មានជាតិចុងក្រោយនេះបានធ្វើឲ្យគណៈបកសង្គ្រោះជាតិខ្លាយជាមុខសញ្ញាស៊ើបអង្កេតពីអាជ្ញាធរកម្ពុជាក្រោយពីមានព័ត៌មានបែកធ្លាយថាគណៈបកនេះបានទទួលលុយបរទេសយកមកធ្វើនយោបាយនៅកម្ពុជាដែលល្មើសនឹងច្បាប់ស្ដីពីគណៈបកនយោបាយយ៉ាងនេះក្តីអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិលោកយឹមសវណ្ណបដិសេធការចោទប្រកាន់នេះហើយចាត់ទុកថាជាការលាបពណ៌និងធ្វើទុកបុកម្នេញមកលើបកប្រឆាំងក្រោមហេតុផលនយោបាយស្ថិតក្នុងស្ថានភាពនយោបាយដ៏តានតឹងនេះលោកយឹមសវណ្ណបញ្ជាក់ថាគណៈបកប្រឆាំងកំពុងតាមដានស្ថានភាពនេះយ៉ាងយកចិត្តទុកដាក់បំផុតហើយថាទោះបីមានការលាបពណ៌និងការចោទប្រកាន់សពគ្រប់ជាបន្តបន្ទាប់ក៏ដោយគណៈបកនៅតែអត់ធ្មត់ធ្វើការដោយសុចរិតទៀងត្រង់ជានិច្ចសូមស្ដាប់ការលើកឡើងរបស់អ្នកនាំពាក្យបកប្រឆាំងរូបនេះបន្ថែមដូចតទៅហេតុអ្វីបានជាចិត្តលៀបពណ៌គណៈបកសង្គ្រោះជាតិបើទោះបីជាយើងខិតខំប្រឹងប្រែងជាសពគ្រប់បែបយ៉ាងអត់ធ្មត់សពគ្រប់បែបយ៉ាងធ្វើការឲ្យសុចរិតធ្វើការឲ្យទៀងត្រង់ធ្វើការឲ្យទៅបំពេញផលប្រយោជន៍ជាតិហើយអីបានជាចិត្តសម្រាប់តាមជារឿងបែបហ្នឹងយើងមិនយល់ថាផ្សេងអ្នកដែលបញ្ចេញព័ត៌មានឲ្យព័ត៌មានវាមិនពិតទៅទៀតឧទាហរណ៍ដូចមានរូបថតហ្នឹងគាត់មានតម្លាក់កំហេណាគឺថតទៀតឯកជនទៀតអីនឹងស្បតែជាផ្លូវការស្បតែមានអង្គការស្របច្បាប់ទាំងអស់ទាំង LDI II កាលអីគេហៅថាក្រុមប្រឹក្សាអភិវឌ្ឍក្រុមប្រឹក្សាប្រជាធិបតេយ្យអង្គមានបណ្ដាប្រទេសធំធំនៅតំបន់មានប្រទេសកាន់អំណាចមានគណៈបក្សកាន់អំណាចនៅទូទាំងគណៈបក្សកាន់អំណាចនៅប្រទេសថៃជាស្របជារួមជាសមាជិកកាលនោះហ្នឹងហើយវលីតគឺមិនចោតអញ្ចឹងមិនចោតអញ្ចឹងខ្ញុំមានមន្ទិលមន្ទិលស្ថាប័នស៊ីសុខាភិបាលអ្វីគេចង់បានអ្វីទៅប្រកបដែរសហគមន៍អន្តរជាតិពិសេសបណ្ដាប្រទេសដែលប្រកាន់លទ្ធិប្រជាធិបតេយ្យកំពុងតែពូនផ្ដុំគ្នាដាក់គំនាបមកលើរដ្ឋាភិបាលកម្ពុជាបន្ទាប់ពីរដ្ឋាភិបាលខ្មែរបានបិទប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងអង្គការសង្គមស៊ីវិល NDI រួចមកតែបើទោះបីជាបែបនេះក៏ដោយក៏រដ្ឋាភិបាលកម្ពុជានៅតែមិនព្រឺសម្បល់ហើយថែមទាំងចំអកថាសហគមន៍អន្តរជាតិទាំងនោះគ្មានសិទ្ធិសោះឡើយលូកដៃចូលក្នុងកិច្ចការផ្ទៃក្នុងកម្ពុជាតែបើទោះបីជាស្ថិតក្នុងស្ថានភាពនេះក៏គ្មានសហគមន៍អន្តរជាតិឬរដ្ឋាភិបាលម្ចាស់ជំនួយណាប្រកាសពីការផ្លាស់ប្ដូរធំៗនៅក្នុងគោលនយោបាយរបស់ខ្លួនចំពោះកម្ពុជាឡើយនាពេលបន្តិចទៀតនេះលោកនាងនឹងបានស្ដាប់ការរាយការណ៍លម្អិតជូនដោយខាត់សុធីនៅក្នុងនេតិហេតុការណ៍សំខាន់អ្នកវិភាគបញ្ហាសង្គមលោកមាសនីនិងប្រធានរាជបណ្ឌិតសភាកម្ពុជាលោកសុកទូចមានការលើកឡើងផ្ទុយគ្នាពីកិច្ចព្រមព្រៀងទីក្រុងប៉ារី23តុលាឆ្នាំ1991ដោយម្ខាងថាកិច្ចព្រមព្រៀងទីក្រុងប៉ារីអស់សុពលភាពហើយខណៈម្ខាងទៀតថាកិច្ចព្រមព្រៀងទីក្រុងប៉ារីមិនទាន់អស់សុពលភាពនៅឡើយទេសេងបារាំងរៀបការលម្អិតជូនព័ត៌មាននេះអ្នកវិភាគបញ្ហាសង្គមនិងនយោបាយនៅកម្ពុជាលោកមាសនេះបានបញ្ជាក់ថាកិច្ចព្រមព្រៀងទីក្រុងប៉ារីសនៅតែមានឥទ្ធិពលដែរវាមិនអាចបញ្ចប់នៅពេលដែលគ្មានវត្តមានអង្គការសហប្រជាជាតិនោះទេលោកបន្តថាកិច្ចព្រមព្រៀងទីក្រុងប៉ារីសគឺជាសម័យអន្តរកាលដែលជួយរៀបចំឲ្យមានក្បាលម៉ាស៊ីនឲ្យមានច្បាប់និងមានអ្វីៗទាំងអស់សម្រាប់ឲ្យប្រទេសកម្ពុជា
ដែលជាប្រធានបទនៃការប្រជុំនៅក្នុងសង្គមជាតិបានបញ្ជាក់ថាកិច្ចព្រមព្រៀងទីក្រុងប៉ារីសដើរឆ្ពោះទៅរកសង្គមប្រជាធិបតេយ្យផ្ទុយទៅវិញប្រសិនបើមេដឹកនាំខ្មែរក្រោយៗទៀតដឹកនាំប្រទេសឲ្យធ្លាក់ទៅរករបបកុម្មុយនីសកិច្ចព្រមព្រៀងទីក្រុងប៉ារីសនៅតែអាចយកមករំលឹកឡើងវិញ ការពិតថាអន្តរជាតិនិយមថាដូចជាមើលឃើញទៅលើឥទ្ធិពលនៃសន្តិសុខក្នុងប៉ារីសតាមពីជាមួយខាងរដ្ឋាភិបាលគេគិតថាចប់តែសម្រាប់សាធារណជនសម្រាប់អ្នករងគ្រោះយើងគិតថាយើងអត់ទាន់ចប់ទេហើយយើងក៏មានការធ្វើបារម្ភដែរនៅពេលដែលប្រទេសយើងហាក់ដូចជាកំពុងតែឡើងទៅប្រទូសុខភាពឆ្នាំ80ហ្នឹងណាយ៉ាងណាក៏ដោយអ្នកវិភាគបញ្ហាសង្គមរូបនេះចង់ឲ្យមានការគិតគូរឡើងវិញនៅកិច្ចព្រមព្រៀងទីក្រុងប៉ារីស ហើយកម្ពុជាគួរតែយកបញ្ហានឹងទៅឲ្យគូភាគីជាម្ចាស់ហត្ថលេខីពិនិត្យមើលឡើងវិញថាកិច្ចព្រមព្រៀងនេះពិតជាអសុពលភាពឬក៏យ៉ាងណាចំណែកការបកស្រាយខុសៗគ្នាពីរឿងថ្ងៃ7មករាមួយពាន់ប្រាំបួនរយចិត្តសិបប្រាំបួននិងកិច្ចព្រមព្រៀងទីក្រុងប៉ារីសមួយណាជាថ្ងៃកំណើតទី2ត្រូវបានលោកមាសនេះថាដោយសារតែថ្ងៃ7មករាមួយពាន់ប្រាំបួនរយចិត្តសិបប្រាំបួន វិជ្ជាពពាន់ជាមួយការសម្លាប់រង្គាលនៅក្នុងរបបពុលពតមិនដឹងថាអ្នកណាជាអ្នកនៅពីក្រោយខ្នងនៃការសម្លាប់រង្គាលនេះដូច្នេះហើយទើបធ្វើឲ្យទស្សនៈផ្ទុយគ្នាដោយក្រុមមួយថាថ្ងៃ7មករាមួយពាន់ប្រាំបួនរយចិត្តសិបប្រាំបួនជាថ្ងៃធ្វើឲ្យពលរដ្ឋខ្មែររស់ឡើងវិញរីឯមួយក្រុមទៀតថាថ្ងៃ7មករាមួយពាន់ប្រាំបួនរយចិត្តសិបប្រាំបួនជាថ្ងៃដែលវៀតណាមឈ្លានពានប្រទេសកម្ពុជា ទុយពីលោកមាសនេះប្រធានរដ្ឋមន្ត្រីសភាកម្ពុជាលោកសុកទូចបានបញ្ជាក់ថាកិច្ចព្រមព្រៀងទីក្រុងប៉ារីស២៣តុល្លារឆ្នាំ1៩៩១បានបញ្ចប់នៅពេលដែលកម្ពុជាមានរដ្ឋាភិបាលថ្មីមានសភាថ្មីនិងមានរដ្ឋធម្មនុញ្ញការអះអាងបែបនេះដោយលោកសុកទូចសំអាងលើមាត្រា១នៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសនាពេលកន្លងទៅកិច្ចព្រមព្រៀងទីក្រុងប៉ារីសគឺជាអ្នកប្រោះព្រំនៃរាជាណាចក្រទី២ តែមិនមែនជាអ្នកបញ្ចប់ការរបបប្រល័យពូជសាសន៍ទេលោកបានបញ្ជាក់ទៀតថាកិច្ចព្រមព្រៀងទីក្រុងប៉ារីសនេះមានការឲ្យនិយមន័យខុសៗគ្នាដោយអ្នកខ្លះថាកិច្ចព្រមព្រៀងទីក្រុងប៉ារីសជាកំណត់ទី២រីឯម្ខាងទៀតថាថ្ងៃ7មករា1979ជាថ្ងៃកំណត់ទី២ប្រធានរាជបណ្ឌិតសភាកម្ពុជារូបនេះ បានបកស្រាយថាត្រឹមត្រូវគឺជាថ្ងៃ7មករា1979ជាថ្ងៃបញ្ចប់របបប្រល័យមនុស្សជាតិជាថ្ងៃកំណើតទី2របស់ប្រជាជនកម្ពុជាដែលរស់នៅលើទឹកដីកម្ពុជាក្រោយពីរស់រានមានជីវិតចំណែកកិច្ចព្រមព្រៀងទីក្រុងប៉ារីសជាថ្ងៃបង្កើតព្រះរាជាណាចក្រកម្ពុជាទី2ដោយបញ្ចប់ចំនួនដោយកណ្ដុងកំភ្លើងនិងមនុស្សគុំវិជា ហើយបានដោះដូរអំណាចពីចុងអាវុធមកជាការបោះឆ្នោតដោយប្រជាពលរដ្ឋវិញសូមបញ្ជាក់ថានៅព្រឹកថ្ងៃទី1ខែកញ្ញាឆ្នាំ2017ប្រធានរាជបណ្ឌិតសភាកម្ពុជាលោកសុកទូចបានធ្វើសន្និសីទសារព័ត៌មានបំភ្លឺរឿងកិច្ចព្រមព្រៀងទីក្រុងប៉ារីសក្រោយពីមានការលើកឡើងខុសៗគ្នាធ្វើឲ្យសាធារណជនមានការយល់ច្រឡំ លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅព្រឹកថ្ងៃទី1ខែកញ្ញាឆ្នាំ2017បានទទួលជួបពិភាក្សាការងារមួយចំនួនជាមួយនាយករដ្ឋមន្ត្រីឡាវលោកថងលុនស៊ីសូលីតនៅវិមានសន្តិភាពក្រោយបញ្ចប់កិច្ចពិភាក្សាកម្ពុជានិងឡាវបានសម្រេចសរសេរលិខិតទៅប្រធានាធិបតីបារាំងដើម្បីស្នើសុំអ្នកបច្ចេកទេសមកប្រែផែនទីពីខ្នាត1លើ100ពាន់មកជាផែនទីខ្នាត1លើ50ពាន់វិញ ក្រៅពីនេះភាគីទាំងពីរបានប្តេជ្ញាថានឹងធ្វើឲ្យព្រំដែនកម្ពុជាឡាវមានសន្តិភាពនាពេលអនាគតតទៅទៀតនេះសូមស្ដាប់គុណសម្បូររាយការណ៍លម្អិតជូនក្រោយបិទបញ្ចប់កិច្ចពិភាក្សាកម្ពុជានិងឡាវបានសម្រេចនៅលទ្ធផលចំនួន4ចំណុចដោយក្នុងនោះទី1រដ្ឋមន្ត្រីក្រសួងការបរទេសនៃប្រទេសទាំងពីរនិងប្រជុំនៅទីក្រុងភ្នំពេញក្នុងពេលឆាប់ៗនេះដើម្បីពិភាក្សារកចំណុចស្រស់ស្រួលនឹងការយោគយល់គ្នា ទី2ភាគីឡាវបានយល់ព្រមតាមសំណើរបស់កម្ពុជាពីនិតនឹងដោះស្រាយចំណុចដែលនៅសេសសល់ដោយក្នុងនោះមានបង្គោលដែលត្រូវដោះស្រាយមុនគេមានបង្គោលលេខ03-33-03-32និងបង្គោលលេខ34ទី3កម្ពុជានឹងឡាវបានឯកភាពគ្នាឲ្យមានគណៈកម្មការព្រំដែនចោះទៅដោះស្រាយនៅនឹងកន្លែងអូតាងាវនិងចំណុចដែលនៅសេសសល់ ទី4ភាគីទាំងពីរបានសម្រេចសរសេរលិខិតជូនទៅប្រធានាធិបតីបារាំងដើម្បីស្នើសុំឲ្យមានអ្នកបច្ចេកទេសមកប្រែផែនទីខ្នាត1លើ100ពាន់មកជាផែនទីខ្នាត1លើ50ពាន់និងសុំឲ្យបារាំងផ្ដល់នូវឯកសារមួយចំនួនទៀតដែលទាក់ទងនឹងព្រំដែនកម្ពុជា-ឡាវ
ส่งบัญชีท่าจมนุ่มไปเพียซาระเวียงในยุโรปตะวันตกมาจีนังไล่เป็นนี้บานทัวร์ล่างคราวปีประเทศต่างปีประชมุกดักเนื้อเรื่องพรมแดนในดับบอลโออาไลน์นั่งดับบอลโอต่างไงขนมสโลกเซียมปังแคสต่างไตรแต่เตรียมงัดบัตเตอร์เวงเนปิดเดลาบานยุโรปดอกกองตัวปีตะได้กัมพูชีดับใบบรรจบกับตัวอาวุธในขนมซอนสุดกาแซดกัมพูชีนั่งไล่บานจัดตุกเกจไปเพียซากลางเงียบเป็นนี้ตัวบานพลายกาลออชรันหายปัญญาร่วมเนื้อท่านั่งดอสไลพรมแดนในเนื้อเซซอลประหัดดับใบแต่ดับบุญพีรอย
ៅមានសុខសន្តិភាពនាពេលអនាគតផងដែរប្រិមអ្នកស្ដាប់ថ្ងៃដំបូងនៃដំណើរការចោះឈ្មោះបោះឆ្នោតក្នុងបញ្ជីបោះឆ្នោតថ្មីឆ្នាំ2017និងធ្វើបច្ចុប្បន្នភាពបញ្ជីបោះឆ្នោតឆ្នាំ2016បានចាប់ផ្ដើមជាផ្លូវការហើយនៅថ្ងៃទី1ខែកញ្ញាឆ្នាំ2017នេះប្រជាពលរដ្ឋគ្រប់អាយុបោះឆ្នោតដែលមិនទាន់មានឈ្មោះបោះឆ្នោតត្រូវទៅចោះឈ្មោះក្នុងបញ្ជីបោះឆ្នោតថ្មីជាមួយគ្នានេះអ្នកដែលចោះឈ្មោះបោះឆ្នោតឆ្នាំ2016រួចហើយតែបានផ្លាស់ប្ដូរទីលំនៅឬទីសំណាក់ទៅឃុំសង្កាត់ផ្សេងក៏ត្រូវទៅចោះឈ្មោះក្នុងបញ្ជីបោះឆ្នោតថ្មីឆ្នាំ2017នៅតាមការិយាល័យចោះឈ្មោះបោះឆ្នោតគ្រប់ឃុំសង្កាត់ទាំងអស់នៅទូទាំងប្រទេសផងដែរហើយការចោះឈ្មោះបោះឆ្នោតក្នុងបញ្ជីបោះឆ្នោតថ្មីឆ្នាំ2017នេះនឹងត្រូវបិទបញ្ចប់នៅថ្ងៃទី9ខែវិច្ឆិកាខាងមុខបើតាមកចបប្រជាពលរដ្ឋដែលគ្រប់អាយុបោះឆ្នោតមានចំនួន 9,788,239 នាក់ប៉ុន្តែប្រជាពលរដ្ឋដែលបានចោះឈ្មោះបោះឆ្នោតកាលពីឆ្នាំ2016មានចំនួន 7,865,533 នាក់ខណៈប្រជាពលរដ្ឋដែលត្រូវចោះឈ្មោះបោះឆ្នោតថ្មីឆ្នាំ2017នេះមានចំនួន 1,412,149 នាក់ក្រសួងពាណិជ្ជកម្មកាលពីថ្ងៃទី31បានចាប់ផ្ដើមដាក់ឲ្យដំណើរការរថយន្តមន្ទីរពិសោធន៍ប្រេងឥន្ធនៈចល័តដើម្បីធ្វើការត្រួតពិនិត្យគុណភាពប្រេងនិងបរិមាណប្រេងឥន្ធនៈនៅតាមស្ថានីយ៍ប្រេងទូទាំងប្រទេសកម្ពុជារថយន្តមន្ទីរពិសោធន៍ប្រេងឥន្ធនៈចល័តនេះនឹងចាប់ផ្ដើមពិនិត្យតាមទីផ្សាររាជធានីភ្នំពេញនិងតាមបណ្ដាខេត្តនានាហើយក្នុងករណីដែលរថយន្តមន្ទីរពិសោធន៍ប្រេងឥន្ធនៈនេះរកឃើញភាពមិនត្រឹមត្រូវដេប៉ូឬស្ថានីយ៍ប្រេងឥន្ធនៈនោះនឹងត្រូវប្រឈមមុខនឹងផ្លូវច្បាប់គុនសម្បោរាយការលម្អិតជូនព័ត៌មាននេះនេះជាលើកដំបូងហើយដែលក្រសួងពាណិជ្ជកម្មកម្ពុជាបានដាក់ឲ្យមានរថយន្តមន្ទីរពិសោធន៍ប្រេងឥន្ធនៈចល័តដើម្បីចោះត្រួតពិនិត្យពីគុណភាពនិងបរិមាណប្រេងឥន្ធនៈនៅតាមស្ថានីយ៍ប្រេងនិងដេប៉ូនៅទូទាំងប្រទេសកម្ពុជារថយន្តមន្ទីរពិសោធន៍ប្រេងឥន្ធនៈចល័តនេះមានបំពាក់ទៅដោយឧបករណ៍ទំនើបទំនើបក្នុងការស្វែងរកចំណោះប្រេងដែលចាក់ទៅក្នុងយានយន្តនិងការពិនិត្យពណ៌ប្រេងឥន្ធនៈនិងសារធាតុផ្សំនានានៅក្នុងប្រេងឥន្ធនៈរថយន្តមន្ទីរពិសោធន៍នេះមានតម្លៃជាង150,000 ដុល្លារអាមេរិកក្នុងមួយគ្រឿងហើយជាគម្រោងកម្ពុជានឹងធ្វើការទិញបន្ថែមទៀតដើម្បីដាក់ពង្រាយនៅទូទាំងប្រទេសលោកប៉ានសូសារដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មបានព្រមានថាក្នុងករណីរថយន្តពិសោធន៍ប្រេងឥន្ធនៈនេះរកឃើញថាដេប៉ូឬម្ចាស់ស្ថានីយ៍ប្រេងណាបានប្រព្រឹត្តខុសបច្ចេកទេសក្នុងការក្លាយបន្លំនៅបរិមាណនិងគុណភាពប្រេងក្រសួងនឹងធ្វើការព្រមានតាមបែបរដ្ឋបាលហើយបើនៅតែបន្តសកម្មភាពទៀតក្រសួងនឹងចាត់វិធានការតាមផ្លូវច្បាប់គួរគាត់សម្គាល់ថាការដាក់ឲ្យដំណើរការរថយន្តមន្ទីរពិសោធន៍ប្រេងឥន្ធនៈចល័តនេះគឺធ្វើឡើងបន្ទាប់ពីក្រសួងពាណិជ្ជកម្មបានទទួលនៅបណ្ដឹងរបស់ក្រុមហ៊ុនរកស៊ីប្រេងឥន្ធនៈបរទេសជំវិញការលក់នៅប្រេងឥន្ធនៈដែលគ្មានគុណភាពនិងបរិមាណមិនគ្រប់គ្រាន់ដែលធ្វើឲ្យប៉ះពាល់ដល់ការប្រកួតប្រជែងមិនស្មើភាពគ្នានៅលើទីផ្សារក្រៅពីដាក់ឲ្យដំណើរការរថយន្តមន្ទីរពិសោធន៍ចល័តផ្នែកប្រេងឥន្ធនៈមន្ទីរនៃអគ្គនាយកដ្ឋានកាន់កងត្រូលនឹងចោះត្រួតពិនិត្យគុណភាពប្រេងឥន្ធនៈគ្រប់ប្រភេទដូចជាប្រេងម៉ាស៊ីតប្រេងសាំងសូពែប្រេងសាំងធម្មតានិងប្រេងម៉ាស៊ូតនៅតាមស្ថានីយ៍និងដេប៉ូចែកចាយប្រេងឥន្ធនៈនៅទូទាំងប្រទេសដើម្បីធានាភាពជឿជាក់ជូនប្រជាពលរដ្ឋក្នុងការទទួលបាននូវការទិញជាប្រេងឥន្ធនៈប្រកបដោយគុណភាពនិងបរិមាណត្រឹមត្រូវគូបញ្ជាក់ថាបើយោងតាមរបាយការណ៍របស់ទីភ្នាក់ងារសារព័ត៌មានកម្ពុជាបានចុះផ្សាយថានៅក្នុងឆ្នាំ2016កន្លងទៅកម្ពុជាបាននាំចូលនៅប្រេងឥន្ធនៈមានចំនួនសរុប 2.2 លានតោនក្នុងនោះក៏បាននាំចូលប្រេងសាំង391,000 តោនស្មើនឹង 2.7% នៃប្រេងឥន្ធនៈសរុបនៅទូទាំងប្រទេសកម្ពុជាបើតាមសេចក្តីជូនដំណឹងដែលចេញផ្សាយនៅថ្ងៃទី1ខែកញ្ញារបស់ក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិបានបញ្ជាក់ថាស
ស្ថានអាចអគ្គរដ្ឋទូតកម្ពុជាប្រចាំនៅប្រទេសម៉ាឡេស៊ីនិងប្រទេសឡាវបានជួយអន្តរាគមន៍ពលករពលការនីខ្មែរសរុបចំនួនប្រមាណ26នាក់ពលករនីបីនាក់ត្រូវបានស្ថានទូតកម្ពុជាប្រចាំប្រទេសម៉ាឡេស៊ីជួយអន្តរាគមន៍ឲ្យវិលត្រឡប់មកកម្ពុជាវិញនៅថ្ងៃទី30សីហា ក្រោយរកឃើញថាបានឆ្លងដែននឹងធ្វើការដោយខុសច្បាប់នៅទីនោះដោយឡែកពលករ23នាក់ផ្សេងទៀតត្រូវបានស្ថានអាយកអធិការទូតកម្ពុជាប្រចាំប្រទេសឡាវអន្តរាគមន៍តាំងពីថ្ងៃទី23សីហាក្រោយពលករទាំងនោះត្រូវបានមេខ្យល់នាំទៅធ្វើការដោយខុសច្បាប់ការដ្ឋានសំណង់មួយកន្លែងក្នុងប្រទេសឡាវ ក្រោយពីត្រូវបានអង្គការយូនីស្កូសម្រេចចុះបញ្ជីជាសម្បត្តិបេតិកភណ្ឌពិភពលោកមិនទាន់បានពីខែផងប្រាសាទសំបូរព្រៃគុកបានទាក់ទាញភ្ញៀវទេសចរជាតិនិងអន្តរជាតិឲ្យមកទស្សនាប្រមាណជាង20,000នាក់ដែលមានការកើនឡើងខ្ពស់បើធៀបទៅនឹងពេលដែលមិនទាន់ចុះបញ្ជីជាសម្បត្តិបេតិកភណ្ឌពិភពលោកនេះបើតាមការអ้างពីក្រសួងទេសចរតទៅនេះថុធិរារាយការណ៍លម្អិតជូន ប្រាសាទសំបូរព្រៃគុកដែលទើបតែត្រូវបានដាក់បញ្ចូលជាសម្បត្តិបេតិកភណ្ឌពិភពលោកនាពេលថ្មីៗនេះបានក្លាយជាគោលដៅទេសចរវប្បធម៌ប្រវត្តិសាស្ត្រដ៏ទាក់ទាញមួយទៀតបន្ទាប់ពីតំបន់រមណីយដ្ឋានអង្គរគ្រាន់តែជាង1ខែប៉ុណ្ណោះប្រាសាទសំបូរព្រៃគុកទទួលភ្ញៀវទេសចរជាតិនិងអន្តរជាតិមកទស្សនាជាង20,000នាក់ដែលកើនឡើងស្ទើរតែ100%បើតាមការអះអាងពីក្រសួងទេសចរ កិច្ចចាប់ពីថ្ងៃដែលប្រាសាទសំបូរព្រៃគុកចូលជាសម្បត្តិបេតិកភណ្ឌពិភពលោករហូតមកដល់ថ្ងៃនេះបានត្រឹមតែរយៈពេល54ថ្ងៃប៉ុណ្ណោះមានភ្ញៀវទេសចរជាតិនិងអន្តរជាតិមកទស្សនាកំសាន្តសរុបចំនួន22,308កែសប្រាំបីនាក់ដែលក្នុងនោះមានភ្ញៀវទេសចរអន្តរជាតិចំនួន638នាក់ដែលមានការកើនឡើងស្ទើរតែ100%បើធៀបទៅនឹងពេលដែលមិនទាន់ចុះជាសម្បត្តិបេតិកភណ្ឌពិភពលោក លោកសេងអានប្រធានមន្ទីរទេសចរខេត្តកំពង់ធំបានថ្លែងថាភ្ញៀវទេសចរមានការកើនឡើងខ្ពស់បំផុតនៅថ្ងៃទី6និងទី7ខែសីហាឆ្នាំ2017ជាថ្ងៃដែលមន្ទីររៀបចំពិធីបួងសួងសុំសេចក្តីសុខលោកថាចំពោះការកើនឡើងនៅភ្ញៀវទេសចរនេះមន្ទីរទេសចរក៏ដូចជាក្រសួងទេសចរគ្រងនិងមិនអនុញ្ញាតឲ្យយានយន្តបើកបរចូលទៅក្នុងតំបន់ប្រាសាទនោះឡើយ ដោយមានជារថយន្តប្រើប្រាស់ថាមពលភ្លើងការជិះកង់ការជិះរទេះហើយបើភ្ញៀវទេសចរចង់ធ្វើដំណើរថ្មើរជើងក៏បានការដែលមិនអនុញ្ញាតឲ្យភ្ញៀវបើកបរយានយន្តចូលទៅក្នុងតំបន់ប្រាសាទត្រូវបានប្រធានមន្ទីរទេសចររូបនេះបញ្ជាក់ថាគឺដើម្បីថែរក្សាប្រាសាទឲ្យបានគង់វង្សនិងដើម្បីបង្កើននូវកម្រិតជីវភាពដល់ប្រជាពលរដ្ឋដែលរស់នៅក្នុងតំបន់នោះតាមរយៈការលក់ផលិតផលក្នុងស្រុក ការបង្កើតជាផ្ទះសម្រាប់ស្នាក់ជាដើមយ៉ាងណាក៏ដោយទន្ទឹមនឹងការកើនឡើងនៅចំនួនភ្ញៀវទេសចរនេះដែរលោកសេងអានក៏បានអំពាវនាវឲ្យភ្ញៀវទេសចរជាតិនិងអន្តរជាតិដែលទៅទស្សនាតំបន់ប្រាសាទសំបូរព្រៃគុកទាំងអស់ចូលរួមថែរក្សាប្រាសាទឲ្យបានគង់វង្សជួយថែរក្សាអនាម័យនិងជួយផ្សព្វផ្សាយបន្តទៀតដើម្បីភាពរីកចម្រើនខាងវិស័យទេសចររបស់ប្រទេសកម្ពុជាសូមរំលឹកដែរថាប្រាសាទសំបូរព្រៃគុក ដែលមានទីតាំងស្ថិតនៅភូមិប្រាសាទសំបូរឃុំប្រាសាត់សំបូរស្រុកប្រាសាទសំបូរខេត្តកំពង់ធំត្រូវបានអង្គការ UNESCO សម្រេចចុះជាសម្បត្តិបេតិកភណ្ឌពិភពលោកកាលពីថ្ងៃទី8ខែកក្កដាឆ្នាំ2017កន្លងទៅនៅទីក្រុងក្រាកាវនៃប្រទេសប៉ូឡូញចាប់ពីថ្ងៃទី1ខែសីហារហូតដល់ថ្ងៃទី31ខែសីហាឆ្នាំ2017គ្រោះថ្នាក់ចរាចរណ៍នៅទូទាំងប្រទេស បានកើតឡើងចំនួន238លើកដែលបានបណ្តាលឲ្យមានអ្នកស្លាប់135នាក់និងរងរបួសធ្ងន់ស្រាលចំនួន403នាក់ក្នុងចំណោមអ្នកស្លាប់ទាំង135នាក់នោះមានអ្នកស្លាប់ពេលបើកបរម៉ូតូមានចំនួន101នាក់រថយន្តតូច11នាក់រថយន្តធំ3នាក់យាន ផ្លូវវង15ពីរលើកប្រចែង23ពីរលើកប្រចែង28ពីរលើកមិនគោរពសិទ្ធ46លើកមិនប្រកាន់ស្ដាំ46លើកងងុយដេកបីលើកនិងកតាយានយន្ត8លើកនេះបើយោងតាមរបាយការណ៍របស់នាយកដ្ឋាននគរបាលចរាចរណ៍និងសណ្ដាប់ធ្នាប់សាធារណៈនៃអគ្គស្នងការដ្ឋាននគរបាលជាតិសូមបញ្ជាក់ផងដែរថាគ្រោះថ្នាក់ចរាចរណ៍នៅទូទាំងប្រទេសក្នុងខែសីហាគឺចំនួនគ្រោះថ្នាក់ចំនួនអ្នកស្លាប់និងរបួសមានការកើនឡើងជាងខែកក្កដា
กระทรวงการเงินนั้นมันดอมันดาวิเชียชีวะบ้านประกาศดักกำหัดเอาเมจารงจะสาเครียดมีนบกเล็กบมรากางี้จะจนบอร์เต้สำหรับชนามปีปอนดับรำใบเตรดักสำนาวมกกระทรวงไอ้บ้านมุนทั้งไงที่แซมสวัสดิการชนามปีปอนดับรำปีปอดมินีเรียกการมัดจูนได้สาววิซาล รัฐบาลกัมพูชาตามระยะกระทรวงการปิจิตรบานสำหรับเชื้อเรื้อปลติเฮียนทำไมจำนวนใบปอนปรำใบร้อยห้าสิบเนี่ยสำหรับชั้นปีปอนดับปรำปีนี้ประตามสิกรีประกาศระบอบรัฐบาลได้น้อมดาวลุนิยุรมนตรีฮุนเซนการปิดทั้งไงที่มาเผยบุญขายใส่หาคือบานบัญชีไอ้ดังท้าปลติเฮียนประมาณเจ็ดบุญปอนเนี่ยนี่หนึ่งเตอร์ใบใจตะการตีบัญชีการเซ็งเซ็งในขนุนลูกคือเมียนตีบัญชีการยุทธภูมิเพียตีมุ้ยจำนวนปีร้อยห้าสิบเนี่ย กองปลโตยอันตรากรมเลขมรอยมาเผยปรำใบได้เติบโตบังการทำไมจำนวนปีปอนปรำบุญรอยเนี้ยกองอนุเสนาทมสรกเซียมปางไข่สตึงไตรจำนวนปีร้อยห้าสิบเนี้ยหนึ่งดับบอลปฏิบัติการซึกร้องไข่จำนวนใบรวมเย็นไข่สตึงไตรรัตนกิรีหนึ่งมณฑลกิรีจำนวนบุญรอยห้าสิบเนี้ย สิ่งใดประกาศกบาลบัญชีพองได้ท้าลุนิโยรมันตรีกบาลอนุญาตออยกระทรวงการพิจิตรจะเรื่องกองอังกฤษสำหรับรูปโลกจำนวนเจ็ดสิบประมวยเนี่ยพองได้ สมัชชาทากาเจริญเรื่อโปรตีนประมาณเจ็ดบุญปอนเนี่ยนี้ถือลางดำใบชายต่อตัวหนึ่งดำรายการบรรทายมระบอกกองทัพจีพีซีคือดำใบบ่มปิงดำรายการขนงกาบ่งการกองโปรทำไมเต็มเต็มหนึ่งนี้ก็ดำใบบ่มปิงโยธังนายเตยโจนิวอตเปียลีหรือปีกาจิตามนี้ประตามการบรรจัยดังปีโลกชมสจิตแนะนำเปี้ยกระซุ่งกาพิจิตรปอดมีนขนงโปรตีประตการจุงเป็นปีทบโลกสมสำหรับบิชูบิโยไอฟ์อัม อเมริกาปีทั้งไงตีสามสัปดาห์ใส่ห้าบ้านบัญชีไอรูซีบัตสถานกงสุลจำนวนใบในอเมริกคือในซานฟรานซิสโกในวอชิงตันหนึ่งในนิวยอร์กนองระยะเปลี่ยนปีทั้งไงการบัญชีไอบัตชลายตอบดังรูซีแต่เตรียมตีไออเมริกกัดบันทอยบอกกันหลักตูดกงปงบมราการในรูซี กาบัญชีไอ้บัตชลายตอบดังรูซีแต่เตรียมตีไออเมริกกัดบันทอยบอกกันหลักตูดกงปงบมราการในรูซี เปียปอนังกาบอชนาทประเทศเนเธอร์แลนด์ตั้งปีชนะปีปอนด์ดับประมุยรูซีรองกาจอดประกันท้าบานเชียร์ชนะกาบอชนาทอเมริกนงในจวยอาลูกโดนัทรัมจบชนาทกลายมอกก็มีการเสิร์ฟอังเกตเชียร์บรรโตบรรทบไฮมักดอเปนี่เนอร์บรรตวนบรรจบปัญหาบานอลายเตขนงเปิลทำไมนี่มีการประตูอำเภอฮังซาในขนงรอดระหินในประเทศมียันแม้บานสำหรับมนุษย์จิจารเนี่ยมีเนตเตอร์จับขลวนผ่องได้ นี้บาตามกาบัญชีปีมนตรีรัฐาภิบาลอำเภอหังซากัดลางกลายมีนกาเวียประห้าเลือบปอบปลีหนึ่งตีตังจิจารันติดบังกอกาภัยคลาดดาวกรมโรฮิงญาน้อมคเนียเพียคล้วนตรอกันลายมีนสวัสดิภิบเป็นเพลงเรียกการละมัดจูนปอดเมนีกรมสลิมโรฮิงญารบปนเนี่ยบานน้อมคเนียเพียคล้วนฉลองกัดปรุมแดนโจเตอร์โปรเตกบักขังคือโปรเตกบองคลาดได้ดำไม่เกิดจริงปีอำเภอหังซาเนื้อมียันมา องค์การติดสันตะประเวออันตรายเชียดบานสันนิธานทามีนมนุษย์ประมาณมวยเมินปรำใบปอนปรำเลยเนี้ยพิจารณ์คือจะกรมจุนจิตเพื่อติดโรฮิงญาสตรีหนึ่งเกาะม้าบานโจชมุกนองบัญชีหนึ่งบองคลาเดจนหลับปิดไงเศร้าสัปดาห์มุนดอทไงองค์เกียสัปดาห์นี้อำเภอหังซากัดลังจะทำไมการปิดไงศกสัปดาห์มุนคือโดยซาแต่มีนกรมสกรรมประโยชน์โรฮิงญาบานบากาวีประหาเตลือติดตั้งเชียงสามสับอรบหรัฐาภิบาลในขนงนุมีนปอบปลิพองได้สถานในขนงรัฐราหิน กองกำลังสันติสุขมียันมาบานโจ้บ่มเป็นเปสกกรรมเพลียมเพลียมขนงดำบอนได้กรมสกรรมประยุทธ์และขลุ่นบาดแต้มการเป็นเจ้าปีมนตรีรัฐบาลบานอ่อยดังท่ากรมสกรรมประยุทธ์เจ็ดบุญรอยเนตรบานสำลับนึ่งเมียนประชีจนจิจารเนตรบานจับขลุ่นขนงอำเภอหังสันิจนเจ็ดอโรหิงยาตรบานรัฐบาลมียันมาปฏิเสธสุดชิบุรัตสรีพิบในการทั่วสกรรมภิบเซ็งเซ็งนึ่งแต่งแต่รองครูจิงยักย้อยหายบานจำเรียกขลุ่นแต่การดำบอนเซ็ง ในขนงประเทศมาเลเซียนวิ่งมีนประชีจนประมาณชั่วโมงปอนเนี่ยประมูลประดมต่อว่าในขนงติกรงกุลาลัมปูประช่างรัฐาภิบาลมียันมาขนงนู้มีนกรมสกรรมจุนโรฮิงญาได้บานจุ่มเลือดคลุ้นปีมียันมาพองได้ปุกีบันไดเล็กคัดสถานตูดมียันมาดาวเลือกลังทากาสำลับหนึ่งกาจับคลุ้นกุจีอำเภอรุมลุบเลือดสมนุก
កន្លងមកអន្តរជាតិមានទាំងអង្គការសហប្រជាជាតិផងបានស្នើឲ្យមីយ៉ាន់ម៉ាដោះស្រាយជាបន្ទាន់នៅវិបត្តិក្រុមរ៉ូហីងយ៉ានីរដ្ឋាភិបាលដឹកនាំដោយលោកស្រីអុងសានស៊ូជីបានសន្យានឹងដោះស្រាយឲ្យបានចប់ប៉ុន្តែត្រូវចំណាយពេលយូរបន្តិចមិនអាចបញ្ចប់ភ្លាមៗបានទេ នៅទីបំផុតដប់ថ្ងៃបន្ទាប់ពីការប្រកាសរបស់ប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំឲ្យបញ្ជូនទ័ពបន្ថែមទៅអាហ្កានីស្ថានពេលនេះរដ្ឋមន្ត្រីការពារជាតិអាមេរិកលោកជីមម៉ាធីសបានសម្រេចជាផ្លូវការឲ្យចំនួនទ័ពដែលត្រូវបញ្ជូនទៅប៉ុន្តែលោកមិនបានបង្ហាញឲ្យដឹងពីចំនួនកងទ័ពទេគ្រាន់តែថាកំពុងបន្ថែមនិងជួយបានច្រើនដល់កងទ័ពអាមេរិកដែលមានស្រាប់នៅអាហ្កានីស្ថាននៅការប្រយុទ្ធប្រឆាំងក្រុមតាលីប
ក្រៅពីបញ្ជូនតបបន្ថែមមានបញ្ជូនយន្តហោះចម្បាំង F16 យន្តហោះប្រដេញ A10 និងយន្តហោះទម្លាក់គ្រាប់ B52 ផងដែរវាជាយុទ្ធសាស្ត្រថ្មីដែលលោកដូណាល់ត្រាំបានប្រកាសក្នុងគោលដៅជួយកងទ័ពអាហ្គានីស្ថានប្រយុទ្ធជាមួយក្រុមភេរវករតែបង្កចលាចលវាយប្រហារសម្លាប់មនុស្សជាបន្តបន្ទាប់កងទ័ពអាមេរិកនៅអាហ្គានីស្ថានក៏ធ្លាប់រងគ្រោះដោយសារតែការវាយប្រហារពីក្រុមនេះផងដែរក្រោយរងគ្រោះដោយសារខ្យល់ព្យុះហាវេបង្កឲ្យមានភ្លៀងធ្លាក់ខ្លាំងនិងទឹកជំនន់ជាច្រើនថ្ងៃកន្លងមកនេះរដ្ឋតិចសាសរបស់អាមេរិកត្រូវរងគ្រោះយ៉ាងធ្ងន់ធ្ងរមនុស្ស44នាក់បានស្លាប់បាត់បង់ជីវិតប្រមាណ7800នាក់អាជ្ញាធរបញ្ជាអាចាក់ចេញពីលំនៅឋាននិងប្រមាណ71លាននាក់ផ្សេងទៀតបានស្ម័គ្រចិត្តជម្លៀសទៅរកកន្លែងមានសុវត្ថិភាពចន្លោះពេលកំពុងមានការព្រួយបារម្ភពីទឹកជំនន់ដែលអាចកើតឡើងជាបន្តបន្ទាប់បើគិតពីការខូចខាតវិញគឺហេដ្ឋារចនាសម្ព័ន្ធផ្ទះសម្បែងប្រជាជនផ្លូវថ្នល់ជាដើមត្រូវទឹកជំនន់ជន់លិចកាត់ផ្ដាច់ប្រព័ន្ធអគ្គិសនីប្រព័ន្ធទឹកស្អាតដែលនេះជាគ្រោះមហន្តរាយអាក្រក់បំផុតវាយប្រហារលើរដ្ឋតិចសាសក្នុងរយៈពេលកន្លះសតវត្សមកនេះស្របពេលប្រធានាធិបតីនិងអនុប្រធានាធិបតីអាមេរិកបានបញ្ជាឲ្យអ្នកគ្រប់គ្រងក្នុងតំបន់ធ្វើយ៉ាងណាដោះស្រាយបញ្ហាជូនប្រជាជនដែលជួបហានិភ័យបើតាមការប៉ាន់ប្រមាណពីការខាត់បង់សេដ្ឋកិច្ចដោយសារតែព្យុះ Harvey នៅរដ្ឋ Texas មានចន្លោះពី51ទៅ75,000លានដុល្លារអាមេរិកស្ថិតក្នុងចំណាត់ថ្នាក់ខាត់បង់ច្រើនបំផុតក្នុងប្រវត្តិសាស្ត្រអាមេរិកដោយសារតែព្យុះវាយប្រហារមិនមែនជារឿងងាយស្រួលទេសម្រាប់ចិនបើចង់ធ្វើសម្បយុទ្ធក្នុងសមុទ្រចិនខាងត្បូងទោះបីអាងថាជាដែនកម្មសិទ្ធិរបស់ខ្លួនក៏ដោយដែនសមុទ្រចិនខាងត្បូងជាក់ស្ដែងវៀតណាមបានចេញមុខជំទាស់នឹងសមយុទ្ធចិនទៅហើយពេញភេងរាយការណ៍ជូនព័ត៌មាននេះប្រទេសចិនបានអំពាវនាវឲ្យប្រទេសវៀតណាមរក្សាភាពអត់ធ្មត់និងទទួលយកហេតុផលនៃការធ្វើសមយុទ្ធយោធារបស់ចិននៅក្នុងសមុទ្រចិនខាងត្បូងបន្ទាប់ពីវៀតណាមជំទាស់នឹងសមយុទ្ធនេះការទទូចរបស់ចិនធ្វើឡើងក្នុងភាពតានតឹងរវាងប្រទេសទាំងពីរកំពុងតែកើនឡើងខ្លាំងនៅក្នុងដែនចំនួននៅសមុទ្រចិនខាងត្បូងចិនហាក់មិនស្រួលចិត្តទេចំពោះកិច្ចខិតខំរបស់វៀតណាមប្រមូលផ្តុំប្រទេសអាស៊ីអាគ្នេយ៍ឲ្យមកពាក់ព័ន្ធនឹងកិច្ចខិតខំរឹតចំណងមិត្តភាពវិស័យការពារជាតិជាមួយអាមេរិកជប៉ុននិងឥណ្ឌាចំពោះវៀតណាមកំពុងបារម្ភយ៉ាងពន់ពេកពីសមយុទ្ធចិននៅក្នុងតំបន់ឈូងសមុទ្រតុងគីនស្ថិតនៅចុងខាងជើងនៃសមុទ្រចិនខាងត្បូងអ្នកនាំពាក្យក្រសួងការបរទេសវៀតណាមបានបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍ថាវៀតណាមសូមស្នើចិនបញ្ឈប់សមយុទ្ធនេះជាវៀងបង្កស្ថានភាពកាន់តែស្មុគស្មាញគ្រប់ភាគីទាំងអស់មិនថាវៀតណាមឬនៅប្រទេសផ្សេងគួរតែគោរពច្បាប់អន្តរជាតិនិងគោរពដល់វៀតណាមផងយ៉ាងណាមិញសមយុទ្ធដែលវៀតណាមកំពុងស្នើឲ្យបញ្ឈប់ត្រូវបានចិនពន្យល់បន្ថែមថាគ្រាន់ជាសមយុទ្ធប្រចាំឆ្នាំទីហើយធ្វើឡើងនៅក្នុងតំបន់ភាគពាយ័ព្យនៃសមុទ្រចិនខាងត្បូងចិនមានសិទ្ធិធ្វើព្រោះវាស្ថិតនៅក្នុងដែនរបស់ចិននិងសង្ឃឹមប្រទេសមានវិវាទអាចយល់សូមជម្រាបជូនថាចិនបានអះអាងកាន់កាប់ស្ទើរតែទាំងស្រុងទៅហើយនៅដែនសមុទ្រចិនខាងត្បូងដែនមួយនេះគេប៉ាន់ស្មានថាមានការធ្វើពាណិជ្ជកម្មឆ្លងកាត់ក្នុងមួយឆ្នាំមួយឆ្នាំគិតជាទឹកប្រាក់នោះមានប្រមាណ3,000,000,000 ដុល្លារឯណោះប៉ុន្តែយ៉ាងណាក៏ដោយវៀតណាមហ្វីលីពីនម៉ាឡេស៊ីប្រ៊ុយណេនិងតៃវ៉ាន់បានចេញមុខមកអះអាងថាទីនោះក៏ជាដែនកម្មសិទ្ធិរបស់គេដែរអន្តរជាតិពិសេសបណ្ដាប្រទេសដែលប្រកាន់លទ្ធិប្រជាធិបតេយ្យកំពុងតែពូនផ្ដុំគ្នាដាក់គំនាបមកលើរដ្ឋាភិបាលកម្ពុជាបន្ទាប់ពីរដ្ឋាភិបាលខ្មែរបានបិទប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងអង្គការសង្គមស៊ីវិល NDI រួចមកតែបើទោះបីជាបែបនេះក៏ដោយក៏រដ្ឋាភិបាលកម្ពុជានៅតែមិនព្រឺសម្បល់ហើយថែមទាំងចំអកថាសហគមន៍អន្តរជាតិទាំងនោះគ្មានសិទ្ធិសោះឡើយលោកដៃចូលក្នុងកិច្ចការផ្ទៃក្នុងកម្ពុជាតែបើទោះបីជាស្ថិតក្នុងស្ថានភាពនេះក៏គ្មានសហគមន៍អន្តរជាតិឬរដ្ឋាភិបាលម្ចាស់ជំនួយណាប្រកាសពីការផ្លាស់ប្ដូរធំៗនៅក្នុងគោលនយោបាយរបស់ខ្លួនចំពោះកម្ពុជាឡើយ
ต่อตอนนี้ส้มสนับสกเรียกาลมัดปอดเมียนจูนโดยขัดสถีนกนงเนตีหาดกาสำคัญประติกรรมปีสหกุมอันตรายเชียดเมียนเชียวไฮบรรทัดปีรัฐาภิบาลกัมพูชาบรรบัดประปอนสับสายไอเกเรตนึงองกาสังคมซีเวลเมียนอันดีไอเจดาม ក្នុងនោះមានស្ថានទូតអាមេរិកប្រចាំនៅកម្ពុជាក្រសួងការបរទេសអាមេរិកអង្គការសហប្រជាជាតិទីភ្នាក់ងារសហរដ្ឋអាមេរិកសម្រាប់ការអភិវឌ្ឍ USAID អង្គការក្លមមើលសិទ្ធិមនុស្សអន្តរជាតិលើការបិទប្រព័ន្ធផ្សព្វផ្សាយនិងអង្គារសង្គមស៊ីវិលដែលមាននិន្នាការប្រឆាំងនឹងរដ្ឋាភិបាលពីសំណាក់រដ្ឋាភិបាលកម្ពុជានឹងធ្វើឲ្យមានការព្រួយបារម្ភខ្លាំងផងដែរទៅលើជោគវាសនាអនាគតនៃលទ្ធិប្រជាធិបតេយ្យកម្ពុជា ជាការភ័យខ្លាចចាញ់ការបោះឆ្នោតសកលនៅឆ្នាំ2018ខាងមុខបន្ថែមពីលើនេះនាយករងទទួលបន្ទុកកិច្ចការតំបន់អាស៊ីរបស់អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិលោក Phil Robertson ថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកំពុងមានបញ្ហាផ្លូវចិត្តដោយសារតែវិបត្តិមិនទុកចិត្តអ្នកដទៃនិងបារម្ភពីការផ្សាយព័ត៌មានពិតរបស់បណ្ដាញព័ត៌មានឯករាជ្យនិងសង្គមស៊ីវិលទាំងនោះ ចំណែកឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សបានអំពាវនាវឲ្យរដ្ឋាភិបាលកម្ពុជាធានានូវសិទ្ធិពលរដ្ឋសិទ្ធិនយោបាយនិងសិទ្ធិសេរីភាពសារព័ត៌មាននៅកម្ពុជានិងថារដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកំពុងធ្វើទុកបុកម្នេញលើប្រព័ន្ធផ្សព្វផ្សាយមួយចំនួនដែលរិះគន់រដ្ឋាភិបាល ឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សបារម្ភថាការបិទទ្វារវិទ្យាស្ថានជាតិប្រជាធិបតេយ្យ NDI ធ្វើឡើងមិនតាមនីតិវិធីត្រឹមត្រូវហើយក៏បារម្ភពីស្ថានភាពកាន់តែយ៉ាប់យ៉ឺនរបស់អ្នកការពារសិទ្ធិមនុស្សនិងសង្គមស៊ីវិលនៅកម្ពុជា សមាជិកសភាសហរដ្ឋអាមេរិកលោកជុនម៉ាក់ខេនក៏បានថ្លែងថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកំពុងខ្លាចសង្គមបើកចំហនិងការពិភាក្សាដេញដោល ប៉ុន្តែស្ថានបេសកកម្មអចិន្ត្រៃយ៍កម្ពុជាប្រចាំនៅអង្គការសហប្រជាជាតិនិងប្រចាំនៅអង្គការអន្តរជាតិនានានៅទីក្រុងស៊ឺណែលប្រទេសស្វីសបានចាត់ទុកការលើកឡើងរបស់អ្នកនាំពាក្យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សពាក់ព័ន្ធនឹងការវិវត្តថ្មីៗនៃសភាពការកម្ពុជានោះ ថាពុំបានធ្វើឡើងដោយផ្អែកលើការពិនិត្យគ្រប់ជ្រុងជ្រោយនោះទេប៉ុន្តែគឺធ្វើឡើងដោយផ្អែកលើពាក្យចចាមអារ៉ាមនិងប្រភពដែលមិនច្បាស់លាស់និងថាមានចរិតនយោបាយ ថ្មីៗនេះប្រធានក្រុមសមាជិកសភាអាស៊ានសម្រាប់សិទ្ធិមនុស្សក៏បានធ្វើការកត់សម្គាល់ថាជាច្រើនឆ្នាំមកហើយប្រទេសកម្ពុជាបានស្ថិតក្នុងបរិយាកាសនៃការភ័យខ្លាចដែលបង្កឡើងដោយគណៈបកកាន់អំណាចធ្វើជាយុទ្ធសាស្ត្រក្នុងការរក្សាអំណាចរបស់ខ្លួនតទៅទៀតនិងអ្វីដែលបានកើតឡើងក្នុងពេលថ្មីៗនេះគឺជាការបំពានច្បាប់មួយដែលមិនដូចជាអ្វីដែលបានឃើញតាំងពីចុះកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ1961មក សមាជិកសភាមកពីប្រទេសសមាជិកអាស៊ានទាំងអស់កំពុងព្រួយបារម្ភខ្លាំងពីស្ថានភាពសិទ្ធិមនុស្សកាន់តែដុនដាបនៅកម្ពុជាសមាជិកសភាអាស៊ានបានរិះគន់រដ្ឋាភិបាលកម្ពុជានិងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគួរបញ្ឈប់សកម្មភាពគម្រាមកំហែងទាំងនោះចោលបើពុំដូចនោះទេលទ្ធផលឆ្នោតឆ្នាំ2018នឹងមិនអាចជឿទុកចិត្តបានឡើយ ការមើលឃើញជាទូទៅថាពេលនេះប្រទេសដែលបានផ្ដល់ភាពស្របច្បាប់ដល់រដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងដែលផ្ដល់ជំនួយជាច្រើនរយលានដុល្លារសម្រាប់កម្ពុជាប្រកាន់ជំហរប្រឆាំងវាយប្រហារកាន់តែខ្លាំងឡើងនិងអ្វីដែលរដ្ឋាភិបាលកំពុងធ្វើទៅលើបណ្ដាញអង្គការមិនមែនរដ្ឋាភិបាលនិងប្រព័ន្ធផ្សព្វផ្សាយដែលគេវាយតម្លៃថាឯករាជ្យ ចំណែកបណ្ដាអ្នកវិភាគនយោបាយក៏បានចូលរួមអំពាវនាវដែរដោយចាត់ទុកស្ថានភាពនេះថាធ្ងន់ធ្ងរខ្លាំងដែលសហគមន៍អន្តរជាតិមិនអាចប្រងើយកន្តើយហើយបានធ្វើការកត់សម្គាល់ពីវិធានការនានាដែលម្ចាស់ជំនួយអាចធ្វើបានអាចជាការដកទូតឬលុបចោលជំនួយការដាក់បំរាមទិដ្ឋាការរហូតដល់ការដាក់ទណ្ឌកម្មសេដ្ឋកិច្ចទៀតផង ប៉ុន្តែប្រតិកម្មទាំងអស់ពីបណ្ដាសហគមន៍អន្តរជាតិខាងលើនេះត្រូវបានរដ្ឋាភិបាលកម្ពុជា
ជាបដិសេធហើយប្រមានថាសហគមន៍អន្តរជាតិទាំងនោះគ្មានសិទ្ធសោះឡើយលូកដៃចូលកិច្ចការផ្ទៃក្នុងកម្ពុជា ការបណ្ដឹងអង្គការNDI និងបិទប្រព័ន្ធផ្សព្វផ្សាយមួយចំនួនដែលមានទំនាក់ទំនងជិតស្និទ្ធនឹងមហាយៈអាមេរិកត្រូវបានរដ្ឋាភិបាលបកស្រាយទាក់ទងនឹងទិដ្ឋភាពច្បាប់ទៅវិញ តែបើទោះជាស្ថិតក្នុងស្ថានភាពនេះក៏គ្មានសហគមន៍អន្តរជាតិឬរដ្ឋាភិបាលម្ចាស់ចំនួនណាប្រកាសពីការផ្លាស់ប្តូរធំធំនៅក្នុងគោលនយោបាយរបស់ខ្លួនចំពោះកម្ពុជាឡើយកុំហើញថ្មីមួយទៀតការយាយីលើអង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយក៏បានទាញភ្ជាប់គណៈបកប្រឆាំងឲ្យខ្លាយទៅជាមុខសញ្ញាស៊ើបអង្កេតពីអាជ្ញាធរកម្ពុជាដោយសារតែព័ត៌មានបែកធ្លាយថាគណៈបកនេះបានទទួលលុយបរទេសមកធ្វើនយោបាយនៅកម្ពុ
ប្រទេសកម្ពុជាលោកមីនីបានបដិសេធការចោទប្រកាន់នេះក្តី ក្រៅពីបណ្ដឹងអង្គការNDI ចេញពីប្រទេសកម្ពុជារដ្ឋាភិបាលក៏បិទមិនអោយមានបន្ទប់ស្ថានភាពសម្រាប់ការបោះឆ្នោតគម្រាមបិទកាសែតThe Cambodia Daily ខណៈស្ថានីយវិទ្យុមួយចំនួនដែលផ្សាយបន្តកម្មវិធីវិទ្យុសម្លេងសហរដ្ឋអាមេរិកវិទ្យុAzisaray និងវិទ្យុសម្លេងប្រជាធិបតេយ្យត្រូវបានក្រសួងព័ត៌មានបិទទ្វារមិនអោយធ្វើអាជីវកម្មដោយចោទថាមិនបានគោរពប្រកាសនិងកិច្ចសន្យាជាមួយក្រសួងព័ត៌មាន ការនេះត្រូវបានគេមើលឃើញថាទំនាក់ទំនងរវាងកម្ពុជានិងសហរដ្ឋអាមេរិកមួយរយៈកាលចុងក្រោយនេះមានសភាពល្អក់កកជាខ្លាំងពិសេសក្នុងឆ្នាំ2017នេះខណៈដែលរដ្ឋាភិបាលកម្ពុជាហាក់កំពុងបង្កើនការអនុវត្តជាចំហនៅនយោបាយប្រឆាំងនឹងសហរដ្ឋអាមេរិក ក្រុមអ្នកវិភាគនិងឃ្លាំមើលនយោបាយការបរទេសរបស់កម្ពុជាយល់ឃើញថានេះមិនមែនជាជំរើសដ៏ត្រឹមត្រូវនឹងឆ្លាតវៃឡើយដែលកម្ពុជាជ្រើសយកមាគ៌ានយោបាយការបរទេសបែបនេះជាមួយសហរដ្ឋអាមេរិកដែលជាមហាអំណាចកំពូលមួយនៅលើពិភពលោកនោះឡើយនីតិបច្ចុប្បន្នភាពសង្គម ការបំបត្តិសម្លេងរបស់ប្រព័ន្ធផ្សព្វផ្សាយនិងអង្គការឯករាជ្យមួយចំនួនរួមទាំងការរកគួនដល់គណៈបកប្រឆាំងជាបន្តបន្ទាប់ដែលទាំងនេះគេចាត់ទុកថាជាស្ថានភាពដ៏តានតឹងនិងគួរឲ្យព្រួយបារម្ភអ្នកវិភាគមើលឃើញថាការវិវត្តស្ថានភាពនយោបាយក្នុងដំណាក់កាលចុងក្រោយនេះកំពុងដឹកដៃប្រទេសកម្ពុជាដើរត្រកផ្លូវដែលនាំឲ្យគ្រោះថ្នាក់ដល់លទ្ធិប្រជាធិបតេយ្យទោះជាយ៉ាងណា មន្ត្រីគណៈបកកណ្ដាលអំណាចមើលឃើញផ្ទុយពីនេះហើយថាការលើកឡើងបែបនេះមិនបង្ហាញពីការពិតជាក់ស្ដែងនោះទេសូមស្ដាប់បទសម្ភាសន៍នៅក្នុងនីតិបច្ចុប្បន្នភាពសង្គមដែលរៀបចំជូនដោយអឿនភេរ៉ាដោយតទៅលោកសូចន្ទាសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយលោកយល់យ៉ាងណាចំពោះការវិវត្តស្ថានភាពនយោបាយនៅកម្ពុជារយៈពេលចុងក្រោយនេះបាន ការបិទសម្លេងរបស់ប្រព័ន្ធផ្សព្វផ្សាយនិងអង្គការឯករាជ្យមួយចំនួនរួមទាំងការផ្ដើមស៊ើបអង្កេតទៅលើគណៈបកប្រឆាំងនេះលោកយល់ថារដ្ឋាភិបាលក៏ដូចជាអ្នកនយោបាយនេះធ្វើឡើងក្នុងចេតនាអ្វីបាន ការលើកឡើងរបស់លោកសូចន្ទាមុននេះថាស្ថានភាពនយោបាយបែបនេះគឺអាចធ្វើឲ្យគ្រោះថ្នាក់ទៅដល់លទ្ធិប្រជាធិបតេយ្យលោកសុកអេសានដែលជាអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាយល់យ៉ាងណាដែរបាទអ្នកនិយាយនឹងវាផ្ទុយហើយអានឹងអ្នកនិយាយនឹងគឺចង់ឲ្យលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាតូចនេះយើងធ្វើមួយក៏បាត់បង់ឬមួយក៏ដើរថយក្រោយហើយគ្រោះនិយាយវាមិនបានស្រាប់ជាប់អំពីការពិតជាក់ស្ដែងទេបាទ
ើងដឹងហើយថាស្មារតីនៃកិច្ចព្រមព្រៀងឲ្យយើងដើរតាមគន្លងលទ្ធិប្រជាធិបតេយ្យនិងពង្រឹងនីតិរដ្ឋឥឡូវគឺការមានវិធានការលើផ្លូវច្បាប់ចំពោះអនីអាយដែលល្មើសច្បាប់ចំពោះវិជ្ជាមួយចំនួនដែលរំលោភកិច្ចសន្យាជាមួយក្រសួងព័ត៌មានហើយចំពោះកាសែតដឹកកម្ពុជាដេលីដែលល្មើសច្បាប់មិនព្រមបង់ពន្ធជូនរដ្ឋនឹងសួរថាតើជាការបំផ្លិចបំផ្លាញលទ្ធិប្រជាធិបតេយ្យឬមួយក៏ជាការពង្រឹងនីតិរដ្ឋបាទប៉ុណ្ណឹងអញ្ចឹងអ្នកវិភាននិយាយផ្ទុយអំពីការពិតគឺទោះគេមិនចង់បានឲ្យសភាពការកម្ពុជាដំណើរការតាមលទ្ធិប្រជាធិបតេយ្យនិងនីតិរដ្ឋទេបាទមុននឹងបន្តសំណួរទៅកាន់លោកសុកអេសានយើងងាកទៅលោកយឹមសវណ្ណដែលជាអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិវិញគណៈបកលោកកំពុងស្ថិតក្រោមចំណាត់ការស៊ើបអង្កេតពីក្រសួងហាផ្ទៃទៅលើករណីបែកធ្លាយព័ត៌មានទទួលលុយពីបរទេសដែលផ្ទុយទៅនឹងច្បាប់ស្ដីពីគណៈបកនយោបាយនឹងលោកយល់យ៉ាងណាហើយមានការព្រួយបារម្ភបែបណាដែរបាទគឺគណៈបកសង្គ្រោះជាតិអត់មានបានធ្វើអ្វីខុសដល់ទៅសោះក្រន់តែជាព័ត៌មានជីវិតរបស់ជំនាណាមួយនឹងយកមកធ្វើជាហេតុផលសិស្សគេថាយើងអត់មានបានធ្វើអ្វីខុសទេបាទហើយក្រសួងមហាប្របាយការចំណូលចំណាយរបស់គណៈបកបញ្ជូនទៅក្រសួងមហាផ្ទៃរៀងរាល់ឆ្នាំបាទដូច្នេះក្រសួងមហាផ្ទៃអាចមើលឬឃើញទៅអស់ទាំងនឹងតែអត់មានអីខុសពីនឹងទេហើយ CC យើងមានការឆ្លោតហេតុអ្វីបានជាព័ត៌មានខ្វះទៀតតែខ្វះផ្អល់ទៅដល់គណៈបកកណ្ដាលអាជ្ញាតាមប្រព័ន្ធបបស្ាយបណ្ដាញសង្គមផ្សេងផ្សេងនឹងហេតុអ្វីក្រសួងហាទៅមិនទៅសិទ្ធិគេបាទបាទតើគាត់មានចេតនាអ្វីចំពោះគណៈបក្សសង្គមជាតិនឹងសម្រាប់បងប្អូនប្រជាពលរដ្ឋនេះថាអតិថិពិចារណាទៅបាទប៉ុន្តែបើតាមបានស្ថានភាពតាមពីឆ្នាំ2014មកប្រព័ន្ធមកទៅពេលនេះគឺឃើញថាស្ថានភាពនយោបាយនឹងមានការវិវត្តទៅជាអវិជ្ជមានឈានទៅផ្លូវអាក្រក់ដែលយើងមានការព្រួយបារម្ភយ៉ាងខ្លាំងដូច្នេះស្ថានភាពនយោបាយនៅក្នុងប្រទេសកម្ពុជាបាទហើយស្ថានភាពវិវត្តប្រហែលថ្ងៃនេះគឺធ្វើឲ្យប្រទេសជាតិយើងខាតបង់ច្រើនណាស់បាទហើយជាណាណាជាអ្នកបង្ករឿងទាំងអស់នោះអ្នកណាជាអ្នកលីពណ៌ឬនឹងអីនោះទុកឲ្យបងប្អូនជាបរិបទតាមតាមបានហើយជួយធ្វើអត្ថាធិប្បាយផងដែរបាទបាទចំពោះលោកសុកអេសានវិញបាទដូចលោកយឹមសវណ្ណបានលើកឡើងមុននេះដែលចង់សម្ដៅទៅលើវិធានការរបស់អញ្ញាធរដូចជាគ្មានដំណាភៀបព្រោះថាសើបតែបកប្រឆាំងរីឯគណៈបកកណ្ដាលអំណាចនឹងមិនសើបដោយសារតែមានករណីច្រើនដែរលោកសុកអេសានឆ្លើយតបបែបណាដែរបាទខ្ញុំយកថាវាទៅតាមការជាក់ស្ដែងបាទណាបើអ្នកណាប្រព្រឹត្តល្មើសច្បាប់អ្នកនឹងត្រូវទទួលខុសត្រូវចំពោះមុខច្បាប់ហើយបើអ្នកណាមិនប្រព្រឹត្តល្មើសច្បាប់ទេហើយត្រូវការវាយប្រហារលៀបពណ៌មុខក្នុងគិតតាមមុខដែលលើជាតែពីបកគាត់វិញគេតែនឹងយើងវាជាលក្ខណៈសត្វជាអនុម័តវាមានអញ្ចឹងទេបាទអញ្ចឹងទេបើកន្លងទៅផ្លៃតាហាមកលើគណៈបព្វជិជនមិនមែនតិចទេក៏ប៉ុន្តែគណៈបព្វជិជនជាគណៈបព្វស្អាតស្អំជាគណៈបព្វធ្វើអ្វីត្រឹមត្រូវតាមគោលការណ៍ច្បាប់អញ្ចឹងមិនមានបញ្ហាអីចាប់អារម្មណ៍ទេណាឯងចង់វាយមិនទៅហើយរហូតដល់តាំងពី93រហូតមកដល់ពេលនេះ25ឆ្នាំទៅហើយវាអត់មានធ្វើឲ្យគណៈបព្វប្រជាជនកម្ពុជារង្គោះរង្គើដោយប្រការណាមួយដោយដែលគេចង់ធ្វើនោះទេបាទបាទអរគុណលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបាទមួយសំណួរចង់ក្រោយទៅកាន់លោកយឹមសុវណ្ណវិញបាទក្នុងស្ថិតក្នុងស្ថានភាពនេះគណៈបកប្រឆាំងមានយុទ្ធសាស្ត្រដោះស្រាយបញ្ហាប្រឈមមុខបែបណាដែរបាទប្រឈមមុខគឺប្រជាប្រដ្ឋទាំងមូលដែលប្រឈមប្រទេសជាទាំងមូលដែលប្រឈមណាប្រឈមនឹងបញ្ហាដ៏លំបាកប្រឈមនឹងលោកភីតដែលប៉ះពាល់ចេញទៅដល់ប្រទេសជាខាងក្រៅមានគណៈបកបងគូជាប្រឈមទេបាទថ្ងៃនេះគណៈបកសង្គមជាធ្វើការបំរើប្រជារាស្ត្រគឺជារបស់រាស្ត្រមិនមានបញ្ហាអីទៅគឺប្រជារាស្ត្រហើយគណៈប្រឈមគណៈបកសង្គមជាមិនមានអីប្រឈមទេបាទហើយអ្នកណាដែលធ្វើយ៉ាងម៉េចអានឹងអ្នកនឹងគឺទទួលខុសត្រូវចំពោះមុខវត្តសាស្ត្រទៅបាទអរគុណលោកយឹមសវណ្ណអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិបាទដោយបានស្ដាប់ការលើកឡើងរបស់អ្នកនាំពាក្យគណៈបកទាំងពីររួចហើយពីស្ថានភាពនយោបាយនៅកម្ពុជាបាទឥឡូវនេះមុននឹងបញ្ចប់សូមមួយសំណួរចុងក្រោយសម្រាប់លោកសូចន្ទាដោយសារតែលោកសូចន្ទានឹងបានលើកឡើងខាងដើមថាស្ថានភាពនយោបាយដែលបន្តបែបនេះគឺអាចធ្វើឲ្យគ្រោះថ្នាក់ដល់លទ្ធិប្រជាធិបតេយ្យអញ្ចឹងជារួមលោកសូចន្ទាកម្ពុជាគួរតែដើរទៅលើផ្លូវបែបណាដើម្បីឲ្យស្ថានភាពធូរស្រាលនិងប្រសើរជាងនេះបាទយើងអាចសូមអ្នកនយោបាយនៅកម្ពុជាទៅលើកមើលប្រវត្តិសាស្ត្រក្លែកមើលប្រវត្តិសាស្ត្រមានន័យថាយើងឆ្លាត
ជួយជួយហាត់តោទៅតាមពេលទីក្នុងបាទតែដែលឈ្នះតែខ្មែរគ្នាឯងគឺមិនមានអីដែលថយចំណេញសម្រាប់ជាតិនោះទេបាទតែប្រកាសទៅវិញគឺវាប្រកាសការជាតិចាប់ប្រកាសបានការបែកបាក់ជាតិបាទពេលដែលជាតិបែកបាក់មានតែបរទេសទេដែលចំណេញហើយយើងមើលបាត់ថយទៅទីកាគឺបរទេសចំណេញពីខ្មែរជាតិអារ៉ាប់បាទអរគុណលោកសូចន្ទាសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយលោកអ្នកអាចជ្រាបពីព័ត៌មានគ្រប់ព្រឹត្តិការណ៍បទសម្ភាសន៍បទវិភាគនិងនីតិសំខាន់ៗជាច្រើនទៀតតាមរយៈវិទ្យុ VO FM 105.5 MHz ផ្សាយចេញពីរាជធានីភ្នំពេញ 102.5 MHz ខេត្តព្រះសីហនុ 88 MHz ខេត្តបាត់ដំបងនិងខេត្តសៀមរាបនិងតាមរយៈគេហទំព័រ www.vofm.com ប្រិមមអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយព័ត៌មានរបស់វិទ្យុវិយោនៅថ្ងៃនេះបានមកដល់ទីបញ្ចប់ហើយហើយនាងខ្ញុំសូមអរគុណចំពោះការតាមដានស្ដាប់របស់លោកអ្នកតាំងពីការចាប់ផ្ដើមរហូតដល់ការបិទបញ្ចប់នាងខ្ញុំក៏សូមអភ័យទោសនៅកំហុសខុសឆ្គងទាំងអស់ដែលកើតឡើងដោយអចេតនាផងដែរហើយសូមបញ្ជាក់ថាក្រៅពីការស្ដាប់តាមរលកធាតុអាកាសលោកអ្នកនាងក៏អាចស្វែងរកព័ត៌មានបន្ថែមនៅលើគេហទំព័ររបស់យើងដែលមានអាសយដ្ឋាន www.vayofm.com ខណៈនេះវត្តមាននាងខ្ញុំប៉ាសុខេងនិងសហការីទាំងអស់នៅក្នុងកម្មវិធីព័ត៌មានសូមអរគុណនិងសូមជម្រាបលា